កណាថាឡានឆេរ៉ូឡេត្រីខូតូចអ្នកណាថាឡានឆេរ៉ូឡេត្រីខូទៀតមកមើលវីដេអូនេះអ្នកទាំងអស់គ្នានឹងដឹងថាឡានឆេរ៉ូឡេត្រីខូតម្លៃត្រឹមតែ26,500 ដុល្លារឬបង់ប្រចាំខែ212ដុល្លារមានកម្លាំងខ្លាំងប៉ុណ្ណាឆេរ៉ូឡេត្រីខូឡានថ្មីខ្លាញ់គោពីសហរដ្ឋអាមេរិកមានទំហំម៉ាស៊ីន 1.0 លីត្រនិងកម្លាំង116សេសអាចបង្កើតកម្លាំងរមួយរហូត175ញូតនម៉ែត្រពិសេសប្រើប្រាស់ម៉ាស៊ីនសាំងដែលបំពាក់ដោយបច្ចេកវិទ្យា Turbo ស៊ីសាំងតិច100គីឡូម៉ែត្រត្រឹមតែ5ទៅ5លីត្រកន្លះតែប៉ុណ្ណោះបើនិយាយពីទំហំរបស់វាវិញរថយន្តនេះមានប្រវែងតួខ្លួន 4.27 ម៉ែត្រតូតឹង 1.79 ម៉ែត្រកម្ពស់ 1.67 ម៉ែត្រនិងកម្លាតពីដីខ្ពស់រហូតដល់161មីលីម៉ែត្រជាមួយនឹងទម្ងន់1260គីឡូក្រាមធ្វើឲ្យរថយន្តមួយនេះបាត់លុយទឹកបានមួយឆ្នាំពិសេសតែម្ដងក្នុងរដូវវស្សានេះបើមិនភ័យខ្លាចរឿងលិចទឹកឬបារម្ភថាបាត់បង់លំនឹងទៅជាកាត់ទឹកនោះទេព្រោះរថយន្តមួយគ្រឿងនេះនៅតែរក្សាភាពធន់ហាប់ណែនជា brand ដែលមាន DNA ពីសហរដ្ឋអាមេរិកពិសេសរថយន្តទទួលបានការតេស្តសមត្ថភាពលំដាប់ផ្កាយ5ពីអាមេរិកឡាទីនគិតយ៉ាងណាដែរបន្ទាប់ពីដឹងតម្លៃនិងកម្លាំងដ៏ខ្លាំងនៃភាពធន់របស់រថយន្តឆេរ៉ូឡេត្រីខូមួយគ្រឿងនេះតម្លៃត្រឹមតែ26,000ដុល្លារគួរសម្រាប់ចិត្តទិញឬអត់នាំចូលនិងចែកចាយផ្ដាច់មុខដោយ TH Group